ខ្ញុំកលាករប្រតិវាមកពីក្លឹបភ្នំពេញក្រោនជាខ្សែប្រយុទ្ធបាទខ្សែប្រយុទ្ធខ្ញុំចាំច្បាស់គឺខ្ញុំដឹងប្រវត្តិគាត់ខ្លះខ្លះដែរបាទឥឡូវឲ្យធីវ៉ារៀបរាប់មកកុំឲ្យយើងចេះថាបាទរៀបរាប់ពីការចាប់ដើមលេងបាល់ទាត់ដល់ពីដំបូងយ៉ាងម៉េចហើយដំណាក់កាលដើមចូលម៉េចដែលធ្វើឲ្យធីវ៉ាបានមកខ្លាយជាកលាកររបស់ភ្នំពេញក្រោនគឺតាំងពីដំបូងខ្ញុំក៏បានគាត់នៅកោះកុងអីអញ្ចឹងប៉ាម៉ាក់ខ្ញុំទៅនៅកោះកុងបាទហើយគាត់ក៏ឲ្យខ្ញុំដូចទៅរៀននៅថៃបាទទៅរៀននៅថៃហើយខ្ញុំត្រូវពេលត្រូវការទៅជីឡានដូចជីឡានក្រុងទៅវិញទៅមកខេត្តកោះកុងហើយខេត្តត្រាតគឺជីឆ្លងដែនអាហ្នឹងវាចិត្តទេវាចិត្តគ្នាត្រាតជាមួយកោះកុងហ្នឹងបាទហើយគឺរាល់ថ្ងៃគឺទៅរហូតទៅមកទៅមកទៅរៀនហើយទៅហាត់បាទទៅហាត់បាយបាននៅខាងថៃបាទហើយពេលអញ្ចឹងមកពេលខ្ញុំរៀនដល់ថ្នាក់ចប់ថ្នាក់ទី12នៅថៃគឺនិយាយគាត់និយាយថាបើចង់លេងឲ្យគេចង់ធ្វើកាយគេព្រោះខ្លួនឯងហ្មងហើយគាត់ក៏ឲ្យខ្ញុំសម្រាប់និយាយមួយគាត់ថាខ្ញុំចង់មកធ្វើតេស្តបាល់ទាត់នៅភ្នំពេញហើយក៏ជាប់ក្លឹបភ្នំពេញក្រោនហ្នឹងមកបាទមកហ្នឹងគឺទៅកោះកុងតែឪពុកម្ដាយជាកាត់ជាខ្មែរយើងឬក៏កាត់តាថៃដែរបាទយើងទៅឪពុកម្ដាយគឺខ្មែរបាទតែយើងទៅរៀននៅថៃខេត្តត្រាចបាទអញ្ចឹងលោកនោះមានអីសួរទៀតសួរតាក់តងនឹងអូខេបាទខ្ញុំមានសំណួរមួយគឺតាក់ទងមួយការលេងជាមួយជាតិវិញបាទធម្មតាការប្រជែងនៅក្នុងឈុតជាមួយជាតិមិនមែនជារឿងងាយស្រួលទេដើម្បីយើងថាតាក់ទាញខ្សែភ្នែករបស់គូមឹកមួយមួយព្រោះថាកីឡាករសុទ្ធតែមានសមត្ថភាពដូចគ្នាបាទចង់នឹងថាបងសុទ្ធបារាំងមានចរិតចំណុចពិសេសណាមួយគឺថាខ្លួនឯងពិសេសទើបអាចជាប់នឹងឈុតជាមួយជាតិបានគេថាដាក់គោលដៅយ៉ាងម៉េចដើម្បីជួយដល់ជំនួយជាតិទៀតសម្រាប់ខ្ញុំគឺជាប់ជំនួយជាតិពេលដំបូង2017គោលដៅរបស់ខ្ញុំគឺខ្ញុំចង់ជួយឲ្យជំនឿជាតិបានលើកពានអីមួយសម្រាប់ជាតិយើងបាទបាទលើកពាន World Cup ពានអីបានឲ្យតែពានឲ្យតែពានបាទឲ្យតែពានអូខេបាទនិយាយលេងទៅកុំមកតែជើងពានអូខេគាត់ចេះថៃបាទគាត់ចេះថៃខ្ញុំចេះថៃខ្លះដែរចេះតាមប៉ាគាត់បដាបាទលើកសួរគាត់មកទីបាទសวัสดีครับสวัสดีครับครับ